សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube ជាមភនីបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីដំណោះស្រាយក្នុងការអាប់ដេត Windows 10ប្រសិនបើបងប្អូនទាំងអស់គ្នាមានបញ្ហាក្នុងការអាប់ដេតWindows 10ដែលយើងចុចប៊ូតុងអាប់ដេតហើយនៅតែមិនអាចអាប់ដេតទៅកាន់ version 2004បាទ version 2004នៅទៅតែនឹងចេញនៅចុងខែ5ឥឡូវយើងចូលទៅឆែក Windows update របស់យើងអស់គ្នាចូលទៅ setting ហើយយើងចូលជ្រើសរើសកន្លែង Windows ជ្រើសរើសកន្លែង system សិនហើយយើងជ្រើសរើស about ដើម្បីឆែកមើលនៅ computer របស់យើងតើ update ដល់ version ណាដោយសារតែខ្ញុំបានធ្វើការ update កាលពីម្សិលមិញតែតាក់ទងទៅនឹង recorder របស់ខ្ញុំវាមានបញ្ហាអញ្ចឹងខ្ញុំអត់បានធ្វើសុខស្ដាយមែនអត់បានធ្វើវីដេអូនឹងទាន់ពេលអញ្ចឹងហើយទៅតែថ្ងៃនេះខ្ញុំនឹងធ្វើការ record ឡើងវិញតែដោយសារតែខ្ញុំបាន update ទៅ version 2004រួចហើយបើសិនបើអ្នកទាំងអស់គ្នាអាចឆែកចូលមកឃើញត្រង់នេះមកបើសិនជាមិនទាន់ update ដល់ version 2004ទេអ្នកទាំងអស់គ្នាអាចចូលទៅកាន់ update បានបាទដោយចុចកន្លែង update and security ហើយយើង check for update ប្រសិនបើ check for update ហើយគេដាក់ថាបាន update រួចហើយក៏ប៉ុន្តែយើងទៅ check មើល version គឺនៅតែ version 1909នោះទេឧទាហរណ៍ថាយើងប្រើ control R ហើយយើងវាពាក្យថា winver ហើយយើងចុច OK ហើយយើងនឹងឃើញទាំង about window យើងមកស្រាប់បើសិនបើកន្លែង version នេះនៅតែ1909នោះមានន័យថាការ update របស់យើងមានបញ្ហាដោយយើងចុច update ត្រង់នេះហើយនៅតែមិនអាច update ទៅ version 2004បានអញ្ចឹងយើងមានវិធីមួយយើងចូលទៅកាន់ Google ហើយយើងវាយពាក្យថា window update assistant នេះចុចនេះ window update assistant ហើយយើងចុច window 10 update assistant ខាងលើគេនេះយើងបើកទៅកាន់រសើរមួយទៀតហើយយើងចុចត្រង់នេះ download the update assistant ជាកម្មវិធីមួយរបស់ Microsoft ក្នុងការជំនួយក្នុងការ update របស់យើងបើសិនយើងមានបញ្ហាយើងអាចចុច download មកដោយសារតែខ្ញុំបានធ្វើការ download រួចហើយខ្ញុំធ្វើការបើកជូនបងប្អូនគឺ right click open ចុច yes រងចាំបន្តិចនោះ thank you for updating the last version Windows 10ប្រសិននេះដោយសារតែខ្ញុំបាន update ទៅកាន់ last version ហើយទើបចេញសារបែបនេះតែបើសិនបើបងប្អូនទាំងអស់គ្នានៅតែ version 1909ទេអ្នកទាំងអស់គ្នា download កម្មវិធីនឹងមកហើយយើងបើកមកគេនឹងប្រាប់យើងថា Windows របស់យើងនៅតែ version 1909ហើយដែល last version ហ្នឹងគឺគេដាក់អក្សរយើងស្រាប់ថា2004 version 2004អញ្ចឹងយើងអាចធ្វើការចុចdownload មកចុចupdate ហ្នឹងមកកម្មវិធីនេះនឹង update ដោយ automatic ដោយគ្រាន់តែយើងភ្ជាប់ជាមួយទៅនឹង internet ដែលមានល្បឿនលឿនអញ្ចឹងក្នុងការ update របស់យើងក៏ឆាប់បានចប់នឹងដែរតមក restart ម៉ាស៊ីនហើយយើងនឹងទទួលបាននៅ Windows 10 last update 2004ដោយប្រកបបានពុំមានបញ្ហាដូចយើងធ្វើការចុចត្រង់នេះទេពីមុនគឺខ្ញុំតែងតែបានបង្ហាញជូនបងប្អូនអរគ្នាក្នុងការធ្វើការ update គឺយើងចុចត្រង់នេះដើម្បីធ្វើការ update ក៏ប៉ុន្តែដោយ version ចុងក្រោយនេះខ្ញុំមានបញ្ហាមិនអាច update ទៅបានអញ្ចឹងវាអាស្រ័យទៅលើ computer ទេបងប្អូន computer ខ្លះគាត់ចុច check for update ហ្នឹងទៅគឺវា update automatic តែម្ដងតែខ្ញុំធ្វើវីដេអូនេះនិយាយតាក់ទងទៅនឹងបងប្អូនដែលជួបបញ្ហាដូចខ្ញុំដែលគាត់មិនអាចធ្វើការ update ពី version 1909ទៅ version 2004អញ្ចឹងគាត់អាចធ្វើតាមវិធីនេះបានបាទហើយយើងចុច exit មកវិញមកក្នុង Windows 10ចំនួនចុងក្រោយនេះគឺមានការផ្លាស់ប្រែច្រើនបាទតាក់ទងទៅនឹងប៊ូតុង search នេះគឺមានភាពរហ័សជាងមុនបានក៏យើង search មកចេញកម្មវិធីយើងត្រូវការចេញ file ដែលយើងត្រូវការទាក់ទងនឹងប៊ូតុង search ទាក់ទងនឹង security គឺច្រើនបងប្អូនអាច
ឆែកមើលបន្ថែមបានវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា